KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបចោនិងសម្ភារៈបណ្ដាញទឹកនៅកម្ពុជាការលើកឡើងរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺសម្ដេចបានអំពាវនាវដល់ពលរដ្ឋឲ្យប្រុងប្រយ័ត្នចាញ់បោកក្រុមមីក្រូហិរញ្ញវត្ថុនៅក្នុងពិធីបើកសន្និសីទស្ដីពីការអភិវឌ្ឍវិស័យ ในครั้งปีที่บางสันสัตย์จิตได้ปีกาอภิวัตวิสัยมีโครเฮรันวัตโธไอวิมินสันเป็นพิบในปรกมณีสำหรับในโยรัฐมนตรีบานเพื่อการอัมเปียวนิวดอลประชีพรัฐหมายไอปรองประยัดจมพวกการจังบอกรมมีโครเฮรันวัตโธจังบอกดอยสำหรับบานสำหรับแต่เลือดสถาบันมีโครเฮรันวัตโธมวยจำนวนได้เฮียนปอดกาประพุสำหรับในโจซานบานทลายทามีสถาบันมีโครเฮรันวัตโธมวยจำนวนเฮียนปอดกาประพุรหดดอลเตอร์ดับปีพิโรยอนอ ដែលជាហេតុធ្វើឲ្យពលរដ្ឋខ្លះចង់បានការប្រាក់ខ្ពស់ទៅខ្ចីបុលគេយកប្រាក់មកផ្ញើប៉ុន្តែទីបំផុតពួកគាត់ត្រូវបានគេបោកសម្ដេចបានបន្ថែមទៀតថាជាមួយគ្នាក៏មានមីក្រូហិរញ្ញវត្ថុមួយចំនួនទៀតបានឲ្យប្រាក់ខ្ចីដោយពុំគិតពីលទ្ធភាពនៃការសងក៏ប៉ុន្តែគេបានឲ្យកូនបំណុលដាក់ទ្រព្យបញ្ចាំហើយចុងក្រោយគេបានរឹបអូសទ្រព្យទាំងនោះ ត្រង់ចំណុចនេះសម្ដេចក៏បានអំពាវនាវផងដែរឲ្យក្រុមមន្ត្រីសម្បត្តិកិច្ចដកខ្លួនថយកុំធ្វើជាខ្នងបង្អែកកុំរពើដៃក្នុងការរឹបអូសយកដីធ្លីផ្ទះសម្បែងប្រជាពលរដ្ឋតាមមីក្រូហិរញ្ញវត្ថុទាំងនោះហើយអ្វីដែលជាពិសេសជាងនេះទៅទៀតនោះគឺសម្ដេចក៏បានបញ្ជាក់ផងដែរថាបច្ចុប្បន្នមានអ្នកនយោបាយមួយចំនួនបានដើរធ្វើប្រជាភិថុតថាបើបកគេឈ្នះឆ្នោតគេនឹងលុបចោលបំណុលរបៀបនេះគឺជាការបំពានច្បាប់ធ្ងន់ធ្